ចៅក្រមត្រៀមប្រងព្រៀបប្រកួតប្រដាល់គុនខ្មែរគូទី2ទឹកទី1បាទសូមតាមដានទស្សនាគូទី2នៅក្នុងទឹកទី1តតក្រមក្រហមដួលគៀវមួយហើយតែមួយក្រុមគៀវច្រឡោតាត់មួយទៀតតាត់សងវិញតាត់មួយទៀតសងក្រោមបាទម៉ាត់ឆ្វេងស្ដាំម៉ាត់ពុះកែងមួយខុសបាទគៀវក៏នៅតែមិនញញើតបាទធាក់មួយទៀតក្រុមចូលទៀតហើយពុះកែងទៅលើពុះមួយទៀតអោបជង្គង់គៀវអាញាកដាលបំបាយតាត់ឃៀវមួយក៏ហោមតាត់វិញក្រោមចូលឃៀវកែងពុះជង្គង់ឃៀវអកែងក៏ហោមមួយទៀតបាទអោបគ្នាអាញាកដាលបំបែកបាទជង្គង់មួយបោះល្អណាស់ហោមខៀវតាត់សងវាយសងអូកែងចូលមួយជង្គង់ខៀវវិញអោបជង្គង់ក្រហមអើដួលអាញាកណ្ដាលបាទទឹកមួយបាទនៅតែធ្វើមិនដឹងរៀងខ្លួនធាក់ក្រហមមួយខុសតាត់ខៀវជង្គង់ក្រហមជង្គង់ក្រហមមួយទៀតបាទអស្ចារ្យណាស់គូទី2នេះកោះហោ1 2តាត់ក្រៅ1កែង1ពុះកែង1ទៀតជង្គង់1ទៀតក្រុមបាទល្អម៉ាត់កោះហោ1ទៀតចូលបាទខៀវនៅតាដាចូលធ្វើមិនដឹងមិនខ្ចីឈឺតាត់ក្រៅកោះ1ខៀវសងវិញម៉ាត់មួយអោបអញ្ញាកដាលបំបែកទស្សនាបន្តកែងក្រហមជង្គង់ក្រហមខៀវសងវិញមួយញាច់រិញបាទម៉ាត់ក្រហមមួយជង្គង់មួយទៀតជង្គង់ពីរខៀវបោកដួលបាទមើលទៅខៀវនៅតែធ្វើមិនដឹងឈឺយ៉ាងម៉េចបាទម៉ាត់ខខៀវចូលកែងក្រហមអោបទៀតហើយញិចអាញាកដាលបំបែកទៀតបាទទឹកមួយស្រឡាញ់គ្នាដល់ម្លឹងបាទចាំមើលទឹកទី2ទី3ជង្គង់ក្រហមកែងក្រហមកែងក្រហមចប់ទឹកទី1ប្រដាល់គុនខ្មែរគូទី2ទឹកទី2បាទគូទី2មិត្តវេរៈជាមួយនឹងជ័យហឺតតាត់ក្រោមម៉ាត់ចូលក្បាលពោះជង្គង់ក្រហមជង្គង់ខៀវយ៉ាងម៉េចជង្គង់ក្រហមបានទៀតអញ្ញាកដាលបំបែក
គួតបន្តកែងកហមមួយខុសកែងខៀវស្រាលស្រាលទេចាប់អោបអញ្ញាកដាលបំបែកហើយកហមតតក្រោមបាទខៀវនៅធ្វើតែមិនដឹងបាទពីដៃពីជើងក៏នៅតែមិនដឹងតតខៀវសងខែងខៀវមួយចូលល្អណាស់កហមបោកយ៉ាងម៉េចអើបាទប្រគួតបាទយ៉ាងម៉េចអើចូលទៀតខៀវកែងមួយទៀតតតមួយទៀតកហមសងវិញអញ្ញាកដាលបំបែកគួតបន្តខៀវកែងកហមកែងកហមខៀវបោកដួលទាំងពីរគួតបន្តតតខៀវមួយកហមជង្គង់បាត់កំចូលស្រាក់ជង្គង់ក្ហមជង្គង់ក្ហមបែកខ្នងអាញាក្តាមបំបែកជង្គង់ក្ហមជង្គង់ក្ហមជង្គង់ក្ហមមួយទៀតជង្គង់ក្ហមយ៉ាងម៉េចតែដួលទៀតហើយម៉ាត់ក្ហមមួយទៀតយ៉ាងម៉េចហើយជង្គង់ក្ហមល្អណាស់បាត់ខៀវសងកែងក្ហមខៀវបោលចូលហើយក្ហមជង្គង់មួយទៀតក្ហមកែងមួយមិនចូលពីក្រោយអាញាកដាលបំបែកមុខជង្គង់ក្ហមខៀវបោកដួលកែងក្ហមជង្គង់ក្ហមបាទឲ្យភ្ញាច់រេងទៀតហើយអញ្ញាកដាលបំបែកប្រគួតបន្តតតខៀវខៀវម៉ាត់ខៀវតតក្ហមកែងកែងក្ហមមួយល្អណាស់ម៉ាត់ក្ហមចូលតតខៀវក្ហមម៉ាត់ចូលពីបីដៃចប់ទឹកទី2បីដែលជាទឹកផ្ដាច់ប្រត់ Final Round Round 3បង្គោលក្រហមមិត្តវរៈបង្គោលខៀវជ័យហឿតប្រភេទគេថាទម្ងន់52គីឡូក្រាមឥឡូវចាប់ផ្ដើមលាវគឺកែងរបស់មិត្តវរៈបាទមិត្តវរៈនេះគឺកែងគាត់គឺចេញបានល្អណាស់បាទអូយបាទជ័យហឿតបាត់ឆ្វេងស្ដាំល្អមែនទែនទៅលើផ្ទៃមុខរបស់មិត្តវិរៈអាចៃហឿតចូលវិរៈថយអូយលោកឆ្វេងមួយល្អមែនទែនគីឡូមួយវិរៈតាត់ខាងក្រោមលោកឆ្វេងចៃហឿតសម្រុកចូលចង្គង់មួយត្រង់កន្លែងនេះបាទលោកគ្រូអញ្ញាកណ្ដាលបំបែកបាទចូលមកដល់ទឹកទី3គឺជាទឹកផ្ដាច់ព្រាត់គ្រ
្រៀកមួយលោកដល់លោកគ្រូអញ្ញាកណ្ដាលបំបែកបាទប្រកួតជាបន្តតតឆ្វេងតែត្រូវធាក់ដោយបាទជ័យហឿនបង្គុលគៀវលោកឆ្វេងតតស្ដាំមួយកែងកែងមួយទៀតអូយល្អមែនទែនរបស់ជ័យហឿនបាទជ័យហឿនកំពុងតែសំរុកហើយដេញមួយកែងមួយទៀតកែងសងអូយល្អមែនទែនចង្គង់របស់មិត្តវិរៈចង្គង់ឆ្វេងសងចង្គង់វិញចង្គង់ស្នាមរបស់មិត្តវិរៈបោកអូយអាគូនេះពិតជាល្អមើលមែនទែនបើឡើងចូលកែងមួយទៀតទៅលើផ្ទៃមុខរបស់ជ័យហឿតកែងគ្រីកកែងបោកអូយសងវិញដេញតាមកែងវិញអូយល្អមែនទែនកែងឆ្វេងកែងស្ដាំបាទបាទគូទាំង2គឺស្វិតស្វាយណាស់នៅទឹកទី3នេះបាទលេងតែកែងសុទ្ធទេតតខោកែងបុកអូយបាទបាយដូចគ្នាហើយលោកគ្រូអញ្ញាកណ្ដាលបំបែកបាទប្រកួតជាបន្តបាទផ្ទៃមុខរបស់ជ័យហឿតគឺបាទហូរដោយលោកហិតបាទអូយខាងឆ្វេងល្អមែនទែនចង្គង់បាទពីមិត្តវិរៈបាទឆ្វេងអូយស្ដាំល្អមែនទែនរបស់បាទបង្គោលខៀវបាទចប់ទឹកទី3ចប់ទឹកទី3ជ្រាបបង្គោលខៀវដោយប៉ិនទូបាទបង្គោលក៏ហោមិត្តវិរៈទទួលជ័យជំនះទៅលើបង្គោលខៀវគឺកីឡាករបាទជ័យ